man tha ba het avai ban chi bal tuat chnam nai ba kalap chak ba rohot tu do 180 degree ba hai ba ku da jeung ba yo mo mun ke nung ku ba krom khlang pi ba ka pas khnie ba ka pi masal ma ngai ba ku krom ba tuat ba Barcelona ba trou pa ku chmuoy nung krom ba tuat FC Bayern Munich ba vek 8 krom chong krai ba ka prakut ni ku leng neu ti krong Lisbon prote Portugal ba dai chi prote komnar ba Cristiano Ronaldo ba hoy ka prakut ba rye pel 90 niti ba peing maung ba latapal bong paung dang srap hai tha vi chang mich ba sang tha latapal nung ku jeung mun ku ai chue te ba som bai te neak dai mun ban meur na kot ban meur ba prak laing kot meur latapal kot meur lai score ku kot hu chat mong ba kompul neak tos tie kompul neak predict ba chanh mau yang na kdai ko mun aach nak sman tha latapal nung ku chien dol teu 8 kruop vi ot dai mien te ba rye pel 20 chnam chong kroy jeung kut tha 20 chnam chong kroy mong ban hai ba Barcelona nung ku mun dal tha chanh krom na lohot dol teu 8 kruop te ba mien ta si ke veng ba 6 7 kruop a nung ba se slop si veng ba doy si e 3 e bang ay nung tae da pel mau chanh ba jeun neu vek 8 krom chong kroy ba neu knong krop khan UEFA Champions League nung ku chanh thngon thngo pek ba chanh ni ba nei tha ba vi tveu oy ba pas pol dol pachea prai phie robos club Barcelona ko doy che pas pol dol rom kelako tieng mul mong បាទវាពិបាកនឹងទទួលយកបាទថ្ងៃហ្នឹងគឺបាសេឡូណាបាទចាញ់ចាញ់ធ្ងន់កមកពីមិនដឹងថាវាយ៉ាងម៉េចដោយសារអីប៉ុន្តែយើងមើលទៅលើបាទការរៀបចំរបស់លោកគីកេសេឈៀនបាទដូចជាកីឡាករដែលមានបទពិសោធន៍បាទសញ្ជាតិក្រូអាតអ៊ីវិនរ៉ាគីតិកក៏គាត់ដាក់ឲ្យអត់ដាក់ឲ្យលេងដែរបាទគាត់មិនថែមទាំងដាក់រ៉ាគីតិកឲ្យចូលលេងទេសូម្បីតែគ្រីស្មាន់ក៏គាត់ដាក់អត់ដាក់ឲ្យលេងទៀតអាហ្នឹងលោកគីកេសេឈៀនបាទគាត់ហៅថាបើសិនបាទរៀបចំដោយការវល់វ៉ដេនៅដាក់ដាក់រ៉ាគីតិកដាក់គ្រីស្មែនដដែលអញ្ចឹងបានន័យថាវាអត់ខុសពីបាទផ្លូវរបស់វាវល់វ៉ដេទេអញ្ចឹងគាត់ចង់បែបនេះតែគាត់ចង់តេសកីឡាករផងអូស្មាន់ឌីមបេឡេអាហ្នឹងក៏លេងបានដែរណាឌីមបេឡេអាហ្នឹងអត់មានបញ្ហាអីទេបាទឌីមបេឡេបំរុងដែរមានឌីមបេឡេមានគ្រីស្មែនមានអ៊ីវ៉ាន់រ៉ាគីតិកបាទគឺសុទ្ធសឹងតែអត់បានលេងអាហ្នឹងយើងមិននិយាយទៅដល់បងប្អូនអានស៊ូហ្វាទីទេហើយសឺជីរ៉ូបេតូបច្ចុប្បន្នពីដើមណាបាទការជំនន់បាទលោកអេនរិកដឹកនាំគឺរ៉ូបេតូមិនមែនទៅត្រូវលេងបំរើទេបាទរ៉ូបេតូគឺលេងការពារស្ដាំបើទោះបីជាមាន Nelson Simido ក៏ពិតមែនប៉ុន្តែរ៉ូបេតូគឺមិនដែរទៅលេងបំរើទេតែចាប់តាំងពីវល់វ៉ដេគាត់មកចាប់តាំងពីអីណែបាទគ្រូគេគៀននីសេសិនគាត់មកទៅបាទគាត់រុញវល់វ៉ដេទៅលេងដេមីកដាលហើយគាត់យក Nelson Simido នេះមកលេងការពារស្ដាំវិញហើយយើងដឹងហើយថាបាទថ្ងៃហ្នឹងបាទកីឡាករឆ្នើមរបស់ Barcelona បាទលៀនណែមេស៊ីបាទមេស៊ីគាត់ពាត់ប្រឹងនឹងគឺគាត់ប្រឹងអស់ពីលទ្ធភាពហើយបាទន័យថាមហិច្ឆតាបាទន័យថាភាពពុះកញ្ជ្រោលដែលគាត់បាទចង់ឈ្នះនឹងគឺបាទវាន័យថាវាប្រមូលផ្ដុំនៅក្នុងបាសារពាងកាយរបស់គាត់ប៉ុន្តែអ្វីៗគឺគាត់មិនអាចទៅបានទេពួកខ្សែការពាររបស់បាទយើងមនេះគឺមានធំធំហ៎បាទនិយាយរួមទៅបាទថាបាល់ជាប់ជើងបាទលៀនណែមេស៊ីហើយគឺមិនងាយគេប្រឡែងឲ្យទៅទេបាទចូលម្ដងមានតែ2ហើយបើថាផត់បើថាផត់មេស៊ីផត់មួយគឺផត់មួយទៀតបើសិនមិនយកមនុស្សបើក៏បកោឲ្យមានបញ្ហាដែរបើគេសុកចិត្តបដូរយកកាតលើងបើគេមិនឲ្យមេស៊ីយកបាល់ទៅលេងបានទេពួកបាល់ភាកច្រើនអ្នកដែលកឡុកលេងនៅតំបន់បំរើកណ្ដាលហ្នឹងគឺមេស៊ីមេស៊ីនេះបានន័យថាគាត់ចលនាល្អហ่าបើគាត់លេងបើគាត់លេងបំរើក៏បានគាត់បង្កើតឱកាសឲ្យមរងក្រុមសុទ្ធក៏បានគាត់អាចបញ្ចប់ទីគឺបើយើងបញ្ចប់ទីគឺគាត់នឹងច្បាស់មក99លើ 9% ហើយតែយ៉ាងណាក្ដីបើថ្ងៃហ្នឹងដល់ពេលប៉ះជាមួយនឹងបាយឺនគឺដូចត្រូវឆ្នាំអញ្ចឹងបាទជាប់កុករបស់បាយឺនហើយបើយើងនិយាយពីបាកីឡាករថ្ងៃមុនបាទដូចអាតូរូវីដាលដូចអាស្ប្រេងគីអាចុងអីនេះបាទបានន័យថាបាល់លេងបាទនិយាយពីអាចុងចាញ់ថ្ងៃហ្នឹងចាញ់បានចាញ់10ដងអីគឺខូចបាល់3ដងបាត់អីហ្នឹងហើយដូចបាទអាតូរូវីដាលហ្នឹងគឺឆេវឆាយខ្លាំងបាទវីដាលទៅអេតកាទេបាទវីដាលហើយបាទយើងនិយាយពីវីដាលវិញបាទមុនការប្រកួត